បងមកបងថ្ងៃគេណាបងនេះបងពូរៀបបន្តាចូលជាបន្តាអូបន្តាភ្ញៀវកាត់មែនបងបានបងចឹងអូដងឯងគេស្អាតមែនបងផេតដងចាប់ខ្សាច់ផេតហ្នឹងផេតតែសើខែងកែមអូដងចាប់ខ្សាច់បានចឹងកញ្ចក់ហ្នឹងចាប់ជាប់មួយដងមកបានចាប់ជាប់មួយដងបងអូដងនេះដាច់ស្អាតណាស់នេះបានហើយគាត់កាត់កញ្ចក់អីគេដែរបងកាត់ជាមួយនឹងកញ្ចក់ប្រូកាសៀបងមកកញ្ចក់នេះអាចមើលបានតិចទៀតមើលបានតែឆ្ងាយទៀតបានចឹងបានចឹងកញ្ចក់មើលចិត្តមើលឆ្ងាយគាត់ជិះមានស្នាមហើយមិនក៏ខ្ញុំមើលនេះអត់មានស្នាមចឹងបងនេះអត់មានស្នាមបន្តិចមួយសារកញ្ចក់នោះមើលបើមើលមកទន់កញ្ចក់មិនចន់ដែរទៅទៅមើលចិត្តក្បាលវាឆ្ងាយបាទអូកញ្ចក់ប្រូវាស៊ីវចឹងអូប្រូវាស៊ីវអត់មានស្នាមទេស្នាមអូមិនមើលទៅឃើញដូចកញ្ចក់មួយជាន់ធម្មតាតែអាចមើលបានទាំងចិត្តមើលបានទាំងឆ្នាំតែពុកម៉ែបងប្អូនដែលចង់បានដងមិនតាស្អាតស្អាតឬក៏ម៉ូតដងមិនតាដូចក្នុងរូបនេះគឺបងប្អូនអាចមើលបានតែហាមិនតាវត្តអតិទាំង8សាខាសម្រាប់ដងមិនតាគឺយើងមានច្រើនម៉ូតមែនតែទាំងដងដៃទាំងដងជាប់ជាមួយនឹងម៉ូតដងគ្រប់វ័យតែម្ដងបាទអញ្ចឹងអរគុណច្រើនមកអាចរៀបដាក់ក្នុងប្រអប់ឲ្យភ្ញៀវបានបាទ